ជំរាបសួរខ្ញុំបាទឈ្មោះហេលីហ៊ុយជាបុគ្គលិកផ្នែកសេវាកម្មនៃរថយន្ត Ford របស់ក្រុមហ៊ុន OMA Cambodia ថ្ងៃនេះដែរខ្ញុំបាទសូមធ្វើការបង្ហាញជូននៅរបៀបនៃការថែទាំរថយន្តសម្រាប់រដូវវស្សាទី1ភ្លើងភ្លឺផ្លូវវាមានផ្នែកខាងមុខនិងផ្នែកខាងក្រោយហើយផ្នែកខាងមុខមានដូចជាភ្លើងកូដភ្លើងហ្វានិងភ្លើងស៊ីញ៉ូហើយផ្នែកខាងក្រោយមានដូចជាភ្លើងរយ៉ែភ្លើងហ្វ្រាំងហើយនិងភ្លើងស៊ីញ៉ូដូចគ្នាដូច្នេះហើយភ្លើងទាំងអស់ហ្នឹងត្រូវតែភ្លឺដូចធម្មតាបើសិនជាមានអំពូលណាមួយដាច់ឬក៏អំពូលណាមួយភ្លឺមិនច្បាស់ជាយថាហេតុធ្វើឲ្យមានបញ្ហាដល់អ្នកខាងក្រោយដែលយើងគេមិនអាចមើលយើងឃើញជាពិសេសទៅលើភ្លើងស៊ីញ៉ូនិងភ្លើងហ្វ្រាំងភ្លើងស៊ីញ៉ូភ្លើងហ្វ្រាំងយើងដឹងហើយថាភ្លើងស៊ីញ៉ូបង្ហាញថាយើងបត់ឆ្វេងឬក៏បត់ស្ដាំហើយភ្លើងហ្វ្រាំងបង្ហាញថាយើងជន់ហ្វ្រាំងដើម្បីយើងប្រងឈប់ឬក៏យើងប្រងបត់អីឆ្វេងស្ដាំអីជាដើមអញ្ចឹងបើសិនជាភ្លើងហ្វ្រាំងឬក៏ភ្លើងស៊ីញ៉ូណាមួយដាច់អ្នកក្រោយអត់ដឹងទេវាអាចមានបញ្ហាគេបុកគូតអីជាដើមដូច្នេះហើយភ្លើងទាំងអស់ហ្នឹងត្រូវឃ្លាថាភ្លើងទាំងអស់ហ្នឹងភ្លឺច្បាស់នៅពេលដែលយើងបើកបរគឺយើងអត់សូវបារម្ភតាក់ទងជាមួយនឹងបញ្ហាមើលផ្លូវអត់ច្បាស់ហើយនឹងការបើកបររបស់យើងនឹងទៅជារលូនចំណុចទី2យើងនិយាយពីដបូលអញ្ចឹងប្រភេទឡានខ្លះវាមានដបូលបាត់បើកអញ្ចឹងយើងត្រូវមើលថាដបូលបាត់បើកហ្នឹងបិទចិត្តល្អឬអត់ហើយត្រូវអាសាមើលប្រហូរទឹករបស់វាកាលណាប្រហូរទឹករបស់វាបើសិនជាមានដីមានសម្រាប់អីស្ទះអាប្រហូរទឹកហ្នឹងវាអត់ហូរទេវាស្ទះរុនទឹកអញ្ចឹងធ្វើឲ្យទឹកជ្រាបចូលក្នុងឡានរបស់យើងអញ្ចឹងមុនតាណាតណីផ្លូវចិត្តផ្លូវឆ្ងាយជាពិសេសខែភាសាត្រូវមើលអារុសយើងនឹងឡើងវិញថាមានស្ទះហើយបិទចិត្តល្អអត់បើសិនជាបិទចិត្តល្អឡានយើងមានបញ្ហាទេចំណុចទី3ការត្រួតពិនិត្យផ្លិតទឹកអញ្ចឹងផ្លិតទឹកយើងបើសិនជាយើងបក់អត់ស្អាតហើយមានលហែកមានអីអញ្ចឹងពេលណាដែលភ្លៀងខ្លាំងយើងពិបាកមើលផ្លូវយើងមើលផ្លូវអត់ឃើញទេហើយមួយទៀតប៉ះពាល់ទៅលើកញ្ចក់កាលណាវាលហែកអាដែកនៅក្នុងផ្លិតទឹកហ្នឹងវានឹងបក់ឆ្កូតជាមួយសាច់កញ្ចក់របស់យើងធ្វើឲ្យកញ្ចក់យើងបក់អត់ស្អាតហើយខូចកញ្ចក់ទៀតដូច្នេះហើយត្រូវតែបដូរវាចេញថ្មីទាំងមុខផងទាំងក្រោយផងបើមិនអញ្ចឹងទេពេលបើកនៅពេលភ្លៀងធ្វើឲ្យមើលផ្លូវអត់ឃើញចំណុចទី4យើងនិយាយពីគ្រឿងក្រោមយើងត្រូវត្រួតពិនិត្យទៅលើអ្វីខ្លះទី1មើលទៅលើប្រឡុងហ្នឹងមានរលុងឬក៏មានរបូតអីផ្សេងអត់ហើយមើលទៅលើការលេចជ្រាបមានដូចជាបូមមានដូចជាកាទៀម៉ាស៊ីនមានដូចជាប្រអប់លេខអីជាដើមហើយមួយទៀតអ្វីដែលសំខាន់គឺមើលទៅលើកស៊ូការពារដីមានដូចជាកស៊ូរទីលចកោតកស៊ូអាប៊ូសេកស៊ូទាំងអស់ហ្នឹងវាការពារដីការពារទឹកកុំឲ្យចូលអញ្ចឹងពេលណាដែលយើងបើកបោកាត់ភ្លៀងកាត់ទឹកកាត់ផុកបើសិនជាកស៊ូនឹងលហែកមានទឹកមានដីចូលធ្វើឲ្យអានឹងច្រេះគ្រឿងគុំក្នុងច្រេះធ្វើឲ្យការបើកបោរបស់យើងនឹងមានបញ្ហាហើយអ្វីដែលត្រូវមើលទៀតគឺមានដូចជាកលេខ្វែងវាមានទូនាទីចម្លងចលនាពីប្រអប់លេខមកប៉ងក្រោយដើម្បីអូសទាញឡានឲ្យទៅមុខអញ្ចឹងបើសិនកលេខ្វែងយើងអាលងធ្វើឲ្យការដាក់លេខឬការបើកបោទៅមុខរបស់យើងនឹងធ្វើការកធាក់អត់ស្រួលជិះទៅមុខអត់ស្រួលអញ្ចឹងក៏ត្រូវត្រួតពិនិត្យវាដែរហើយមួយទៀតមើលទៅលើប្រេងប៉ុងក្នុងនោះក៏មានប្រេងដែរអញ្ចឹងត្រូវត្រួតពិនិត្យថាប្រេងហ្នឹងមានលេខជ្រាបអត់ប្រេងហ្នឹងគ្រប់អត់បើសិនជាប្រេងហ្នឹងខ្វះឬក៏ប្រេងហ្នឹងអត់គ្រប់អញ្ចឹងធ្វើឲ្យប៉ុងហ្នឹងអាចរត់ទៅលឺសំឡេងជាដើមអីផ្សេងដូច្នេះហើយមុននឹងទៅណាទៅណីផ្លូវឆ្ងាយយើងត្រូវត្រួតពិនិត្យឲ្យប្រកាសថាគ្រឿងក្រោមរបស់យើងគឺល្អរឹងមាំទាំងអស់ដើម្បីសុវត្ថិភាពក្នុងការបើកបរចំណុចទី5យើងនិយាយពីប្រព័ន្ធហ្វ្រាំងអញ្ចឹងប្រព័ន្ធហ្វ្រាំងយើងត្រូវត្រួតពិនិត្យទៅលើអីខ្លះទី1ទៅលើស្បែកហ្វ្រាំងបើសិនជាវាសឹកហួសកម្រិតដែលប្រើប្រាស់អញ្ចឹងយើងត្រូវផ្លាស់ប្ដូរថ្មីហើយមួយទៀតយើងក៏ត្រូវមើលទៅលើ delay របស់វាដែរអញ្ចឹងបើសិនជាវាហួស delay ទោះជាស្បែកហ្វ្រាំងនៅក្រាស់ក៏យើងអាចប្រើបានដែរយើងត្រូវផ្លាស់ប្ដូរថ្មីដូចគ្នាហើយស្បែកហ្វ្រាំងបើសិនជាវាសឹកខ្លាំងដល់ដែកវាធ្វើឲ្យប៉ះពាល់ទៅដល់តាំបួរអញ្ចឹងតាំបួរបើសិនជាដែកប៉ះដែកវាស៊ីខូចតាំបួរអញ្ចឹងទោះជាយើងផ្លាស់ប្ដូរស្បែកហ្វ្រាំងថ្មីក៏វានៅតែចាប់អត់ស្រួលដែរអញ្ចឹងត្រូវយកតាំបួរហ្នឹងទៅកលឹងសំលៀងឲ្យវាស្អាតឡើងវិញដើម្បីយកស្បែកហ្វ្រាំងថ្មីមកចាប់វាធ្វើការចាប់ហ្វ្រាំងរបស់យើងស្មូតល្អទី6យើងមើលទៅលើខ្សែពានអញ្ចឹងខ្សែពានវាមានតួនាទីសំខាន់វាអូសទាញឡានទាំងមូលហើយវាអូសទៅលើឌីណាម៉ូម៉ាស៊ីនត្រជាក់ហើយនឹងបូមទឹកជាដើមអញ្ចឹងមកខ្សែពានយើងមានបញ្ហាឬក៏ដាច់ម៉ាស៊ីនយើងនឹងអត់ដំណើរការក្នុងស្រុងហ្មងហើយរបៀបឆែកវាងាយស្រួលទេដើម្បីឆែកវាយើងឆែកទៅមើលទៅលើការរហែកឬក៏ការសឹករិចរិលខ្លាំងបើសិនជាមានបញ្ហាទាំងអស់ហ្នឹងលោកអ្នកគួរតែផ្លាស់ប្ដូរវាចេញជាបន្ទាន់ព្រោះការពារពេលយើងធ្វើដំណើរទៅទីជិតឬក៏ទីឆ្ងាយវាអាចដាច់តាមផ្លូវចំណុចទី7យើងនិយាយពីសបកកង់អញ្ចឹងសបកកង់យើងមិនមែនមើលទៅសម្ពាធខ្យល់ថាគ្រប់ក្នុងហ្នឹងទេយើងត្រូវមើលទៅលើការបាក់ឆែតដែលគេដាក់នៅលើហ្នឹងគេមានសរសេរបញ្ជាក់ថាការបាក់ឆែតផលិតឆ្នាំណាឧទាហរណ៍ថាការបាក់ឆែតឥឡូវ2019ប៉ុន្តែសបកកង់យើងធ្វើតាំងពី2014ម៉េះអញ្ចឹងរយៈពេល5ឆ្នាំក៏វាហួស delay ដែរក៏ត្រូវផ្លាស់ប្ដូរចេញដែរទោះបីសបកកង់យើងនៅកម្មាស់ក្រាស់ដែលអាចប្រើបានក៏ដោយហើយមួយទៀតយើងត្រូវមើលទៅលើកម្រិតដែលគេកំណត់ពីរោងចក្រមកថាកម្រិតហ្នឹងគួរតែផ្លាស់ប្ដូរចេញអត់ប្រមាណមីលីម៉ែត្រវាមានគេកំណត់ពីរោងចក្រមកដែរថាយើងអាចមើលឃើញនឹងភ្នែកថាកម្រិតហ្នឹងយើងគួរតែផ្លាស់ប្ដូរចេញអត់បើសិនជាវាសឹកដល់កម្រិតហ្នឹងចំណុចទី8យើងត្រូវត្រួតពិនិត្យទៅលើអាគុយអញ្ចឹងអាគុយយើងអាចមើលឃើញនឹងភ្នែកយើងអាចត្រួតពិនិត្យខ្លួនឯងបានទី1យើងមើលទៅលើក្បាលអាគុយអញ្ចឹងបើក្បាលអាគុយទាំងពីរហ្នឹងមានស្នឹមយើងគួរតែយកទឹកក្តៅដើម្បីលាងសម្អាតស្នឹមហ្នឹងព
ព្រោះស្នឹមកាលណាមានស្នឹមហ្នឹងធ្វើឲ្យការដេរបច្ចេករបស់យើងអត់ដិតល្អទេវាអាចភ្លើងបញ្ជូនទៅការដេរយើងអត់ល្អធ្វើឲ្យជួនកាលឡានអត់ឆេះរក្សាអាគុយនឹងដែរមួយទៀតយើងត្រូវមើលទៅលើការឡើងអាស៊ីតអាគុយពេលណាដែលវាចិត្តខូចគឺវាឡើងអាស៊ីតហើយគេហៅថាហេតុផលមួយបង្ហាញថាអាគុយយើងចិត្តខូចហើយលោកអ្នកគួរតែបដូរអាគុយយើងចេញថ្មីដើម្បីការពារពេលយើងធ្វើដំណើរទៅណាផ្លូវឆ្ងាយឬក៏ទុកឡានចោលយូរឡាននឹងយើងដេរឡើងឆេះហ្មងចំណុចទី9ការលាងសម្អាតនឹងប៉ូលីរថយន្តឲ្យបានត្រឹមត្រូវនៅក្រោមលក្ខខណ្ឌអាកាសធាតុសើមវាពិបាកខ្លាំងណាស់ក្នុងការលាងសម្អាតស្នាមទឹកជាប់លើថ្នាំរថយន្តទោះជាយ៉ាងណាក៏ដោយការលាងនឹងប៉ូលីរថយន្តឲ្យបានត្រឹមត្រូវក៏អាចជួយសម្អាតស្នាមទាំងនោះបានដែរការសម្អាតកញ្ចក់រថយន្តឲ្យបានស្អាតក៏អាចជួយឲ្យយើងមើលបានច្បាស់ផងដែរពេលបើកបរម្យ៉ាងទៀតលោកអ្នកគួរតែប្រើទឹកជូតកញ្ចក់ដើម្បីសម្អាតកញ្ចក់ជុំវិញរថយន្តឲ្យបានល្អបន្ទាប់ពីបានស្ដាប់ការរៀបរាប់ខាងលើរបស់ខ្ញុំបាទលោកអ្នកក៏គួរតែប្រុងប្រយ័ត្នខ្ពស់ជាពិសេសបើកបរនៅពេលមានភ្លៀងធ្លាក់ខ្លាំងជាពិសេសបងប្អូនមិនត្រូវចាប់ហ្វ្រាំងបន្ទាន់ភ្លាមនោះទេហើយត្រូវរក្សាគម្លាតសុវត្ថិភាពជានិច្ចការធ្វើបែបនេះនឹងជួយរក្សាលំនឹងកង់ជៀសវាងការរអិលលោកអ្នកគួរតែបើកបរកន្លងកណ្ដាលនៃផ្លូវព្រោះថាពេលមានភ្លៀងធ្លាក់ផ្លូវសងខាងតែងតែមានទឹកលិចដូច្នេះហើយដើម្បីជៀសវាងរាល់បញ្ហាទាំងអស់នេះលោកអ្នកអាចយករថយន្តមកកាន់យានដ្ឋានជួសជុលនិងថែទាំរថយន្តឬលោកអ្នកមកកាន់មជ្ឈមណ្ឌលថែទាំរថយន្ត Ford ផ្ទាល់ដើម្បីឲ្យជាងមានជំនាញច្បាស់លាស់ធ្វើការត្រួតពិនិត្យឬជួសជុលផ្នែកខាងក្រោមរថយន្តក្នុងរដូវវស្សានេះ